ទៅមិនដឹងគេយកយើងអត់ទេបងពិបាក ក៏ ចិត្ត បានថា ដល់នេះ ណាម៉ៃខ្ញុំតា ណែអញប្រាប់ឯងណាអញមើលតែការស្លៀកពាក់ពីអ្នកបងប្អូនឯងនេះប្រហែលជាគ្មានចំណេះដឹងធ្វើការទេហើយកន្លែងអញនេះរើសតែអ្នកដែលស្លៀកពាក់ស្អាតបានទេយល់ទេមើលមើលមើលខោអាវមើលស្បែកជើងហើយឡើងក៏ក្រិចមុខមាត់ទេឯងហ្នឹងគេមិនយល់ធ្វើការទេយល់អត់កុំមកប៉ះដៃអញមកអាចង្រៃយល់អញអាចង្រៃយល់ អូឆាតមកស៊ូច្រើនខ្លាំងមែនទែនសម្រាប់លេម្ដាសង្ខេលៀបសអត់បងលៀបសអត់បងចាយចង់ប្រាប់ថាថ្ងៃនេះចាសម្រាប់លេម្ដាសង្ខេអូនអាចមើលជាមួយនឹង feedback បានណាបើព្រលឹងនេះគឺស្បែកម៉ត់ភ្លឺអលងចាញ់ចាំងគីឡូចេញពីខាងក្នុងតែម្ដងដោយសារតែសារធាតុលេបរបស់យើងគឺជាប្រភេទសាច់លេក្លូតាលៀបហាអលងម៉ត់ចេញពីខាងក្នុងជួយព្យាបាលសង្វាស្នាមឲ្យខ្មៅ អឺចែនិយាយចឹងថ្ងៃហ្នឹងចែហៅពួកខ្ញុំមកមានកាយ អូចាយហៅអនឡាញមកមានការបន្តិចហ្នឹងណាណាមួយវាគៀបជុំដែរអញ្ចឹងណា បាទបាទចែអឺនិយាយចឹងចែមានការអីចែនិយាយមកចែចែមិនបាច់ខ្លាញ់ចិត្តពួកខ្ញុំទេចែនិយាយមកណា អូចាយហៅអនឡាញមកពីអ្នកហ្នឹងចង់ប្រាប់អនឡាញថាចេះផឹងធ្វើការទៅណាមួយគៀបជុំហើយចាយនឹងមានប្រព័ន្ធអីឲ្យអញ្ចឹងណាខំផឹងធ្វើការឬអត់ទាំងពីរនាក់ ចាចាចាំខ្ញុំធ្វើការឲ្យល្អជាងហ្នឹងទៀត មែនទេចែចែឡើងគាត់ឲ្យពួកខ្ញុំមែនហ៎អូចែរឿងការងារចែមិនភ័យទេចែស្គាល់ខ្ញុំស្រាប់ហើយការងារល្អខ្លាំងណាស់ចែចឹងហ៎ធានាថាហាងចែនឹងញូចូលច្រើនហ្មងចឹងចែទុកចិត្តដូចខ្ញុំណា ឥឡូវប៉ុណ្ណឹងបានទេណាពួកអនឡាញទៅធ្វើការចាស់ឥឡូវចាយរវល់ទៅក្រោយតិច បាទចែបាទ ចាចា ផឹងធ្វើការឬអត់ បាទចែបាទ ចា អាហៀងនិយាយថាអូយមួយយ៉ាន់វាស្ងាត់អ្នកមកពីថៃដល់ណា អើមែនតើបើមកបានដៃមក អត់ពេលអញ្ចឹងអាដាច់បាយដាច់លុយចាយអស់លីងណា អាណាមួយជិតដល់ប្រជុំផងអាបានលុយណាទៅស្រុកអា មានក្រៅឯមុខរបរយើងរត់ដងហើយឲ្យតែឃើញឲ្យឆក់ឃើញឆក់ឯងតែឥឡូវសំខាន់វាអត់តាន់ឃើញញ៉ាំមួយអាឥឡូវមានតែចាំមើលតិចទៀតឥឡូវមានអ្នកមកពីថៃកាត់នឹងអីដល់ឆក់ហើយដល់កាសយើងហើយយល់អត់ អាហ្នឹងហ្នឹងអត់អី អាចាំមើលទៀតចុះណាអូនោះអាហៀងមកវិញអាក្រោយអាមួយយើអាមួយដុំអា តោះបាច់និយាយច្រើនទេចេញមក ពីរនាក់ទៀតអើយចេញមកឯងទៅមើលស្រួលបួល អត់អី ក្រោយ ដៃទុកចិត្តលើអញនៅអែមដែរ អញទុកចិត្តលើឯង ហើយអូន បាន បងក្តៅហត់ហើយអូនពីបិហាងហើយគ្មានណាគេយកយើងផង ចិត្តដើរដើរបងក្លោជួបមកកន្លែងពីកន្លែងទៀតសុំគេបន្តទៀតក្លោបានធ្វើ មិនដឹងទៅរកណាទៅទេអូនអើយ ចូលមកបាទ ហ៎ អាងទៅសុំគេមកកន្លែងទៀតអីចង់ យើងមិនចេះអីផងអូនហើយទៅមិនដឹងគេយកយើងអត់ទេបងពិបាក ក៏ ចិត្ត បានថា ដល់នេះ ណាម៉ៃខ្ញុំតា អូយដល់ហើយអូយ បានហើយអើយអាឆ្ងាញ់មកមកដុំនេះ ហើយឆែកមើលអាហៀងមានអីខ្លះក្នុងហ្នឹងអុយម៉ាណែ ស្អី ស្អីខ្លះ ខ្លះមានវូដោះខ្លួននៅនឹងលេ ស្អីគេអាជាប់បាត់អាបានតលេស្អីហើយនឹងសាប៊ូដោះខ្លួនស្អីអាអូយមកដាម SNK ទៀតអាលយតាចូលសាប៊ូគេល្បីអាអាបើមិនបានអីបានតលេនឹងសាប៊ូនឹងក៏បានដែរអញយកទៅឲ្យសង្សារដោះខ្លួនមកអាយកទៅអញយកលេអាយកសាប៊ូហើយ មើលអញឆែកមើលទៀតមកហើយឡមានអីអូមានលុយដែរតែមើល ងាប់លុយប្រហែលងាប់ហើយលេងលុយប៉ុណ្ណឹងងាប់ហើយហើយឡើងមករកការងារធ្វើមិនដឹងលុយប៉ុណ្ណឹ អូ ង ទូរស័ព្ទមួយដែរនេះ ទូរស័ព្ទមែនអឺបានលក់ អើយ សេរីប៉ុណ្ណេះក៏លក់បានចេញដែរ50រៀលហ่ะតោះចាយគ្នាម្នាក់100000តោះតើឥឡូវទៅរកកន្លែងលក់តោះ រកកន្លែងលក់ ចាយលុយគ្នាដែរយ៉ាងខ្លះក៏បាន50រៀលដែរអា ចាញ់ទៀតអញអើយណា ហេភូរិនអត់ជួយធ្វើការងារខ្លះឯងគាត់តែអង្គុយលេងហ្គេមចឹង ណែការងារប៉ុណ្ណឹងសោះធ្វើឲ្យកើតមែនចាំអីតែអញកុំរំខានអញហ្នឹងកំពុងចាញ់ហ្គេមផងប្រយ័ត្នត្រូវបើអញទៅម៉ាកំពុងចាញ់ហ្គេមផងមកប្រើអញហ្នឹងត្រូវឡើយហ៎ អីធ្វើការស្គាល់តែគ្នា ណែហេលអ៊ុយគេហ៎ណែប្រាប់ឯងណាការងារនៅទីនេះក្រៅពីតកែអញហ្នឹងឲ្យមេឯងហើយយល់ទេអញ្ចឹងខំប្រឹងធ្វើការឲ្យខ្លាំងតិចទៅប្រយ័ត្នអញប្រាប់តកែដកក្បាលចេញបាត់ណាទាំងរៃយោណ៎ពីចូលណ៎ឆាត់ទៅទូញៀវទៅធ្វើការយឺតយ៉ាវយឺតយ៉ាវមើលមុខអញទៀតណាត្រូវឡើយអារៃយោពងចាញ់កែមបង អូនអើយ ចាបងសួស្តីបងអបងអញ្ជើញកំងអីគេដែរនេះមិនលុយ អូនអើយបងសុំបាយឆាវាព្រៅបែបខ្មែរក៏បែបថៃអត់យល់ណា បងខ្ញុំសុំបាយឆាគ្រឿងសមុទ្រមួយបង ចាបងអញ្ចឹងបាយចាំបន្តិចសិនណាណា អូម៉ា មេណែនេះឯងណែការងារប្រពន្ធនឹងធ្វើយឺតយ៉ាវយ៉ាងទៅចេះឆ្ងាយទៅតោះអញអ្នកធ្វើវិញទៅបងពូម៉ែចាំទេណាចាំខ្ញុំហៅអីមកឲ្យពូម៉ែញ៉ាំណា ចាបងចា បាទអូញៀវ អូនអើយមិនដឹងថាមិនអីមិនទេអូននឹងគេយកយើងអត់ទេអូនណាទេអូនកូនចាស់ហាងបង គេយកធ្វើការទៅបងអើយ អឺសួស្តីបងតាពីរ តែសួរ អឺបងអញ្ជើញមកញ៉ាំអីឬមួយក៏យ៉ាងម៉េចដែរ អូនប្រសុំកន្លែងបងធ្វើការបង ស្អីគេអាតាមពិតមកនេះមករកសុំការងារធ្វើម៉ាអញស្មានតែមករកស៊ីអីអាខំតែមកទទួលស្វាគមន៍តាមពិតមកសុំការងារធ្វើសោះណែអញប្រាប់ឯងណាអញមើលតែការស្លៀកពាក់ពីអ្នកបងប្អូនឯងនេះប្រហែលជាគ្មានចំណេះដឹងធ្វើការទេហើយកន្លែងអញនេះរើសតែអ្នកដែលស្លៀកពាក់ស្អាតបាតទេយល់ទេមើលមើលមើលខោអាវមើលស្បែកជើងហើយឡើងក៏ក្រិចមុខមាត់ទេឯងហ្នឹងគេមិនយកធ្វើការទេយល់អត់ណែអញប្រាប់ពីអ្នកបងប្អូនឯងដឹងណាកន្លែងអញនេះបើសិនជាឯងស្លៀកពាក់ស្អាតបាតទេខោខោមកទីពួកឯងនេះកន្លែងអញអត់យកធ្វើការឯងយល់ទេឥឡូវបើពីរនេះឯងមិនចង់អញក្តៅកាយវាយឲ្យតន់ទេឆាក់ទេបាត់មួយឯងទៅចេញទៅ បងអូនសុំបងបងគេធ្វើការច្រើនកន្លែងទេបង លើស្អីគេនឹងឡូឡាមកខាងហ្នឹងទៅមើលតិចមើល នេះកុំមកប៉ះដៃអញមកចង្រៃយោអូយចង្រៃយោ អូនហេថៃហ្នឹងនេះ ធ្វើចឹងសោះខ្មែរកញ្ញាឯងសោះមិនចេះយល់គ្នា មែនតើបងចរិតបុគ្គលិកហ្នឹងអត់ដូចអឺម្ចាស់ហាងសោះ វាមិនគួរណាធ្វើចរិតសោះសោះบอกលឹកហ្នឹងចរិតវាអត់ចេះយល់ពីខ្មែរខ្មែរសោះគ្នាខំមកពីប្រទេសថៃមករកការងារធ្វើបើធ្វើអញ្ចឹងអត់ត្រឡសោះណា គ្រានេះហ่ะត្រូវខ្មែរជួយខ្មែរខ្មែរចេះស្រឡាញ់ខ្មែរឯង ហ្នឹងហើយអូន ឥឡូវចាយឲ្យអូនទាំងពីរធ្វើការហាងចាយតែចាំសិនចាយហៅបុគ្គលិកចាយទាំងពីរអ្នកមកសិន ចាចាចាខ្ញុំអរគុណចាចាអរគុណចាខ្លាំងមែនតើចា អឺភីរិនហ្នឹងកា អឺចែចែហៅពួកខ្ញុំមកមានកាយមែនចែ ភីរិនចាយអានឹកស្មានថាអូនឯងដល់ថ្នាក់ហ្នឹងសោះមានមើលគំរូអាការអត់ហឹមអូនអូនគាត់មកសុំធ្វើការបាយជាយកទឹកចាស់ដាក់គាត់មើលងាយគាត់វិញខ្មែរចេះជួយខ្មែរមិនមែនខ្មែរជន់ខ្មែរគ្នាឯងទេយល់អត់គាត់ខំកិច្ចមកវិថីដើម្បីមកធ្វើការនៅស្រុកខ្មែរបាយជាអូនឯងយកទឹកចាស់គាត់មើលងាយគាត់ប្រមាថមើលងាយគេគ្រប់បែបគ្រប់យ៉ាងទាំងអស់ថ្ងៃក្រោយអូនឯងអត់ត្រូវធ្វើអញ្ចឹងទេ បាទចែឲ្យខ្ញុំសុំទោសចែផងណាដែលខ្ញុំធ្វើទង្វើអញ្ចឹងថ្ងៃក្រោយខ្ញុំឈប់ធ្វើអញ្ចឹងទេណាចាណាសុំចែលើកលែងទោសឲ្យនឹងអក្រក់ខ្ញុំផងណាចាណាបងទាំងពីរឲ្យខ្ញុំសុំទោសបងទាំងពីរផងណាដែលខ្ញុំធ្វើទង្វើអញ្ចឹងដាក់បងបងលើកលែងទោសខ្ញុំផងណាបងណា អីបងអីបង តែបងដឹងផងបងតែអីបង ហើយណាមួយយើងគឺជាខ្មែរដូចគ្នាអញ្ចឹងយើងត្រូវតែរួមសាមគ្គីគ្នាខ្មែរស្រឡាញ់ខ្មែរអញ្ចឹងខ្ញុំអរគុណច្រើនណាស់ណាចែដែលលើកលែងទោសឲ្យខ្ញុំណា ល្អឲ្យខុសចេះកែខ្លួនហ៎កុំឲ្យតែខុសអត់ចេះកែទៅខ្មែរត្រូវជួយខ្មែរមិនមែនខ្មែរជន់ខ្មែរគ្នាឯងទេចាយលើកលែងទោសឲ្យននឯងឥឡូវប៉ុណ្ណឹងបានហើយនាំពួកគាត់ទៅមើលការងារទៅ បាទចែអរគុណច្រើនចែអរបង គេទៅក្រោយ គាត់ បងប្អូន chat មកសួរច្រើនខ្លាំងមែនទែនសម្រាប់លេម្ដងទាំងគេលាបសអត់បងលាបសអត់បងចាយចង់ប្រាប់ថាថ្ងៃនេះចាសម្រាប់លេម្ដងទាំងគេអូនអាចមើលជាមួយនឹង feedback បានណាបើព្រលឹងនេះគឺស្បាច់ម៉ត់ភ្លឺអាលងចាញ់ចាំងកាឡូចេញពីខាងក្នុងតែម្ដងដោយសារតែសារធាតុលេបរបស់យើងគឺជាប្រភេទសាច់លេបក្លូតាលាបហាអាលងម៉ត់ចេញពីខាងក្នុងជួយព្យាបាលសង្វាស្នាមឲ្យខ្មៅស្បាច់សង្វាឥឡូវអូនអាចជឿអូនអាចស្ដាប់ជាមួយនឹងចាសំឡេងរបស់ភ្ញៀវបានណាគាត់ feedback មកពិតៗហ្មង ខ្លាំងណាស់មីអើយឡើងអាកន្លែងបាក់ដៃឡើងខ្មៅជាងប្រអប់ដៃខាងលើឡើងក្នុងកាមេរ៉ាមិនហត់អត់សូវឃើញសទេតែនៅខាងសខ្លាំងណាស់អាកន្លែងបាក់ដៃឡើងខ្មៅដូចអ្នកលក់ជុំ មិនមិនប្រើធម្មតាកូនមួយហ្មងកន្លែងប្រើទៅហើយកូនមកតែមកកងនេះ ចង់សតជុំបុកឯណានេះ ខ្ញុំនិយាយចឹងបងប្អូនអរគ្នាទម្រង់ស្បែកដែលអ្នកផលជាមួយនឹងលេម្ដងទាំងគេគឺបែបលក្ខណៈចេញមកបែបក្រាស់ក្រាស់ចឹងហ្មងសម៉ត់ភ្លឺហ្លងគឺថាបែបក្រាស់ចឹងហ្មងបងប្អូនអរគ្នាមើលតែ feedback របស់គាត់គឺថាឲ្យ feedback មកត្រឡប់ទើងហ្មងស្បែក